កីឡាឋានបា SOU Stadium នៅពេលលំបញ្ញៃនេះផ្ទាល់តែម្ដងការប្រកួតនេះគឺចាប់ផ្ដើមនៅវេលាម៉ោង3:30នាទីរសៀលពីកីឡាឋាន SOU Stadium ក្រុមម្ចាស់ផ្ទះអាវលឿងខោខ្មៅស្រោមជើងពណ៌ខ្មៅក្រុមភ្ញៀវអាវសខោសស្រោមជើងពណ៌សការប្រកួតនេះគឺកាត់សេចក្តីដោយលោកអញ្ញាកណ្ដាលបាលឹមប៊ុនធឿន và ការប្រគួតគឺមុនចាប់ផ្ដើមមានអ្នកការគ្រប់លេងជាតិនៅព្រះរាជាណាចក្រកម្ពុជាហើយចាប់ផ្ដើមបាទក្នុងការកែបាល់ពីក្រមមជ្ឈមណ្ឌលមុនគឺក្រមបាល់តតសូទេលូអង្គរក្របាល់នៅក្នុងវគ្គទី1កាត់ឡើងរហូតដល់2ក្រុមដែលត្រង់ចំណុចនេះគឺជាក្របាល់ដំបូងរបស់ក្រមនគរបាលជាតិពីការសុទ្ធបញ្ចូលទីបានសម្្រាច់ដោយកីឡាករលេខ80អូការ៉ូម៉ាឈូអូសាបាទនៅក្នុងនីតិទី13អ្នកថាបើកការនៅមុខ បាទឲ្យក្រុមបាទម្ចាស់ក្រុមបាទភញូបាទរីរៀងបន្តិចដែរនៅក្នុងការប្រកួតបាទវគ្គទី1នេះបន្តមកទៀតបាទក្រុមទាំងពីរបាទបានព្យាយាមបាទបន្ថែមបាទក្របបាល់ដែរបាទជាពិសេសគឺការពន្លងរកក្របតាមស្មារពីក្រុមម្ចាស់ផ្ទះសូទេឡូប៉ុន្តែអត់អាចធ្វើឲ្យមានក្របបាល់កើតឡើងបានទេពោលគឺខ្សែការពាររីរៀងជាប់ស្អិតមែនទេបាទរួមតារាចំទីលះហ៊ីមផងដែរមកការប្រកួតចូលមកដល់នាទីទី33បាទក្រុមបាល់តាត់ បានឯកោបាទជាតិបាទកាលនេះក៏ប៉ុនពររកក្របបាល់បាថែមបាទនឹងសុទ្ធបច្ចុះទីបានសម្រាប់បាទដោយកីឡាករលេខ78គឺបាថែមបាស្រាស្រាលបាទបាល់វិនអាហ្វាន់វីនៅក្នុងនីតិទី33ដែលជាក្របបាល់បន្តែមបាទកាណមុកបាទ2តោននឹង0នៅក្នុងវគ្គទី1ក្រុមបាតាសូទិលូអង្គរដែលជាម្ចាស់ផ្ទះទេគឺថាប់ព្យាយាមតាមស្មើវិញដូចគ្នាចាក់ស្ដែងត្រង់ចំណុចនេះបាល់ជ្រុងពីកីឡាករលេខ10ហ្វូមីយ៉ាគូគូរេ ការតែតបន្ថែមដោយ마추에ស៊ី ල්ভা មិនអាចមានក្របបាល់កាត់ឡើងបានទេបាទយើងឃើញហើយកាលនេះបើ마추에ស៊ី ල්ভা ព្យាយាមដែរប៉ុន្តែអត់អាចបើរកក្របបាល់តាមពីក្រោយក្រុមភ្ញៀវបានទេ45នាទីវគ្គទី1លទ្ធផល2ទល់នឹង0ឯក៏ជាលទ្ធផលពេញតង់ដូចគ្នាដោយសារតែការប្រកួត45នាទីបន្តក្នុងវគ្គទី2អត់មានក្របបាល់កាត់ឡើងទេបើទូបីជាក្រុមទាំងពីរព្យាយាមដាក់សម្ពាធនៅវេបទៅវិញទៅមកជាច្រើនលើកច្រើនសាយណាក៏ដោយ បាទចាស់ដែរកាលនេះគាត់ថាមានក្របបាល់ប៉ុន្តែបាទអាចជួយបាននេះអៀមរតនាគេហៅថាការបញ្ជូនអត់ងាកណាណូលុកបាទណូលុកហើយក៏បញ្ជូនមកនេះ បាទក្លាគរលេខ10ហ្វូមីយ៉ាគូរេមួយជើងឆ្វេងរបស់គាត់បាទมันអាចបាទរោគក្របាលបឋមបានទេនៅចុងការប្រកួតប្រមាណនាទីចុងក្រោយមានការរំខានដោយបញ្ហាកាសធានបាទគឺメイクភ្លៀងបាទធ្លាក់នៅខេតសៀមរាបផងដែរបាទប៉ុន្តែអត់មានរំខានបាទធ្វើឲ្យមានក្របាលបឋមសម្រាប់ក្រុមនគរបាលជាតិទេអញ្ចឹងចប់ការប្រកួត90នាទីពេញបាទក្រុមបាល់ទាត់នគរបាលជាតិក៏សោកបានបីពិន្ទុចុងក្រោយមុននៅบិទ្ធបញ្ចប់រដូវកាលត្រឹមការប្រកួតនេះគណៈដោះស្រាយទីលកអង្គនឹងត្រូវបន្តទៅ កម្មការប្រគុំតន្ត្រី Phone Cambodia League សัปดาห์ចុងក្រោយនៅថ្ងៃសៅរ៍ដែលជួបជាមួយក្នុងក្រុមរួមទឹកដីគឺអង្គរ Tiger